ព្រឹត្តិការណ៍បំផុសឲ្យសម្រុកចូលទៅតំបន់ Area 51ត្រូវ Facebook បិទចោលតែក្រោយមកបែរជាបើកឡើងវិញព្រឹត្តិការណ៍ដ៏ធំមួយដែលមានឈ្មោះថា Storm Area 51ដែលជាផែនការប្រមូលផ្ដុំគ្នាសម្រុកចូលលុកលុយមូលដ្ឋានសម្ងាត់ Area 51របស់យោធាអាមេរិកនៅ Nevada ដើម្បីទម្លាយរកការពិតនៅពីក្រោយភាពអាកំបាំងមួយនៃមូលដ្ឋានមួយនេះត្រូវបានបណ្ដាញសង្គម Facebook ច្រឡំលុបចោលប៉ុន្តែពេលនេះក៏បានបើកឡើងវិញជាធម្មតានេះបើតាមការដកស្រង់ចេញផ្សាយពី website ព័ត៌មាន Futurism នៅថ្ងៃពុធទី7ខែសីហាឆ្នាំ2019នេះបើតាមការបញ្ជាក់ពី Facebook មូលហេតុដែលខ្លួនសម្រេចលុបចោលពីប្រតិការខាងលើនេះគឺវាបានរំលោភទៅលើស្តង់ដារសហគមន៍ Community Standard របស់ក្រុមហ៊ុន Facebook ប៉ុន្តែក្រោយមកតំណាងរបស់ Facebook ក៏បានបកស្រាយថាវាគឺជាការយល់ច្រឡំហើយប្រតិការនោះក៏ត្រូវបានបើកឡើងវិញដើម្បីឲ្យដំណើរការប្រតិការ Storm Area 51ក៏ទទួលបានការចោះឈ្មោះថានឹងចូលរួមពីសំណាក់អ្នកប្រើប្រាស់បណ្ដាញសង្គមរយៈមួយនេះដល់ទៅជាង2លានអ្នកក្រោយពីបានបង្កើតឡើងមិនយូរប៉ុន្មាននោះទេផែនការមួយនេះក៏បានទាក់ទាញការចាប់អារម្មណ៍យ៉ាងខ្លាំងពីសំណាក់បណ្ដាញអ្នកសារព័ត៌មានជាពិសេសនៅក្នុងសហរដ្ឋអាមេរិកផ្ទាល់រហូតដល់ថ្នាក់មានការបើកវគ្គធ្វើបទបង្ហាញដើម្បីត្រៀមទប់ទល់ហើយកងទ័ពអាកាសសហរដ្ឋអាមេរិកក៏បានចេញមុខព្រមមាននឹងមហាមិនឲ្យមហាជននានាចូលទៅក្បែរមូលដ្ឋាននោះផងដែរព្រោះតែវាគ្មានក្រាន់តែជាមូលដ្ឋានកងទ័ពតែប៉ុណ្ណោះដែលត្រូវបានការធានាសន្តិសុខនិងរក្សាការសម្ងាត់ជារឿងធម្មតាគួរបញ្ជាក់ផងដែរថាគម្រោងខាងលើនេះគឺបានគ្រោងនឹងប្រព្រឹត្តទៅនៅថ្ងៃទី20ខែកញ្ញាឆ្នាំ2019នេះមូលដ្ឋាន Area 51ឬមួយក៏របន51របស់កងទ័ពអាកាសអាមេរិកជាយូរណាស់មកហើយក៏បានស្ថិតនៅក្រោមការសង្ស័យរបស់សាធារណជនអាមេរិកជាទូទៅថាវាគឺអាចជាកន្លែងដែលរដ្ឋាភិបាលពួកគេតាក់លាក់ទុកនៅរឿងអាកំបាំងរសើបរសើបជាច្រើនរួមមានទាំងមនុស្សក្រៅភព Aliens ឬមួយក៏ថា House UFO ជាដើមហើយទោះបីជាបែបនេះក្តីការចង់ដឹងការពិតគឺពិតជាពិបាកទប់ស្កាត់ណាស់ហើយស្ថិតនៅស្ថានភាពទៅជាយ៉ាងណាគឺមានតែរង់ចាំនៅថ្ងៃទី20ខែកញ្ញា